អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី ចាតើមូលហេតុអ្វីបានជាបុរសរូបនោះហ៊ានទិញក្នុងតម្លៃថ្លៃបែបនេះហើយយកទៅធ្វើអ្វីនោះ ដែលគាត់បានកាប់ឈើនេះពីព្រៃជ្រៅដោយគាត់សង្កេតឃើញលក្ខណៈពិសេសរបស់ដុំឈើនេះ ផ្ដាល់សុភមង្គលជួយរកស៊ីមានបាននិងមានរិទ្ធិអំណាច ប៉ុន្តែយើងមិនដឹងពីគំនិតរបស់គាត់ថាគាត់មានបំណងធ្វើយ៉ាងណាទេគ្រាន់តែដឹងថាវាពិតជាមានតម្លៃណាស់ នេះគឺជាឈើប្រភេទម្យ៉ាងដែលពិតជាឈើមានតម្លៃដែលគេតែងតែយកទៅធ្វើរបស់គ្រឿងអលង្ការដែលពាក់តាមខ្លួនដែលជនជាតិចិនភាគច្រើនគេជឿថានាំលាភសំណាងរកស៊ីមានបានឲ្យពួកគេ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា